នេះខ្ញុំសូមបំបញ្ចប់វគ្គព័ត៌មានចុងក្រោយជាមួយនឹងសេចក្តីរាយការណ៍របស់យើងដែលយើងងាកមកចាប់អារម្មណ៍ពីរឿងមុខរបរលក់គ្រឿងសង្ហារឹមបន្តិចប្រជាពលរដ្ឋខ្មែរកំពុងតែពេញនិយមគ្រឿងសង្ហារឹមដើម្បីលម្អគេហដ្ឋានដែលឡែកគ្រឿងសង្ហារឹមដែលធ្វើពីកំប្លោកវាបានផ្ដល់អត្ថប្រយោជន៍ច្រើនដល់សិប្បករក្នុងស្រុកហើយកំប្លោកអាចយកមកធ្វើជាការកែច្នៃទៅជាគ្រឿងសង្ហារឹមបានយ៉ាងស្រស់ស្អាតផងដែរតទៅនេះសូមទស្សនាជនទស្សនាជាមួយនឹងសេចក្តីរាយការណ៍ដោយក្រុមការងារសេដ្ឋកិច្ចភានអិនដូចតទៅប្រិមត្តទូកជននាងខ្ញុំមេលីគណៈពេលនេះក្រុមការងាររបស់ស្ថានីយ៍ទូទៅភិនអិនបានធ្វើការចុះមកដល់ទីតាំងផ្ទាល់តែម្ដងគឺជាទីតាំងដែលកន្លែងលក់តុកតុកក៏អីផ្ដៅហើយដោយសារតែមានការគ្រប់គ្រងពីសំណាក់បងប្អូនប្រជាពលរដ្ឋដែលគាត់និយមប្រើតុកតុកក៏អីផ្ដៅជាពិសេសគឺកំប្លោកតែម្ដងយើងចង់ដឹងព័ត៌មានកាន់តែច្បាស់យើងទទួលស្នាជាមួយនាងខ្ញុំទាំងអស់គ្នាចា៎មុខរបរនេះវាជួយបានដល់ក្រុមគ្រួសារសម្រាប់យើងរស់នៅមកលំអសំរុំសម្រាប់ពុតពងកូនការសិក្សាអញ្ចឹងបានអញ្ចឹងណាមករស់ថាឲ្យទៅជាមានបានអីมันជាណាស់ណាទេណាគ្រាន់តែបានមករស់មកយើងមានលុយកាក់តិចតួចគ្រាន់ឲ្យកូនទៅរៀនទៅសូត្របានរកស៊ីរបរនេះវាយូរហើយតាំងពី93មកអន្តៈមកហ្នឹងហើយយូរហើយបើគិតទៅប្រហែលជាចូល20ឆ្នាំជាងហើយមករបរនេះវាមានផលលំបាកខ្លះដែរព្រោះការទិញវត្ថុធាតុដើមពីអ្នកជនបទគាត់កាប់ពីក្នុងព្រៃមកណាប្រភេទវល្លិផ្ដៅហ្នឹងអញ្ចឹងមានការពិបាកក្នុងការទិញដឹកជញ្ជូនឲ្យមកអញ្ចឹងណាបើផ្នែកសិល្បកម្មធ្វើកំប្លោកនេះប្រជាពលរដ្ឋយើងក៏ចាប់អារម្មណ៍ហើយនឹងភ្ញៀវបរទេសក៏ចាប់អារម្មណ៍ដែរព្រោះគាត់ចង់បានលក្ខណៈដែលយើងធ្វើដោយដៃហើយនឹងផលិតផលវាធម្មជាតិហ៎ហើយកំប្លោកនេះយើងឲ្យប្រជាកសិករគាត់ទៅតាមខេត្តទៅតាមជាយក្រុងឯដែលគាត់មានបឹងមានអីអញ្ចឹងណាយើងឲ្យគាត់កាត់យកមកឲ្យហើយយើងទិញគាត់តាមតម្លៃទីផ្សារតាមគិតជាគីឡូអញ្ចឹងណាហ្នឹងហើយហើយយើងមកប្រងធ្វើជាកៅអីតុកតូអីចឹងទៅជាធុងសម្រាប់ដាក់សម្រាមដាក់ខោអាវអីចឹងបានច្រើនផ្នែកហ្នឹងហើយច្រើនផ្នែកហើយនិយាយទៅមកបច្ចុប្បន្ននេះបើពីមុនយើងលក់ដាច់ជាតុកតូកៅអីចឹងសម្រាប់គេភ្ញៀវបរទេសគាត់យកទៅបើកហាមកអីចឹងណាអាមចំនួនតូចចិត្តដាក់ទៅតាមអូតែលអីចឹងទៅជាកញ្ឆែងជាថងអីចឹងណាហើយឥឡូវនេះវាបានជាកៅអីមានលាយឡំគ្នាដែកអីចឹងណាហ្នឹងហើយអាហ្នឹងលាយឡំគ្នាអញ្ចឹងយើងធ្វើផលិតផលនេះវាជួយដល់ប្រជាជនកសិករខ្មែរយើងមួយចំនួនដែរជួយឲ្យគាត់មានការងារធ្វើអញ្ចឹងណាកាលណាយើងផលិតយើងត្រូវការវត្ថុធាតុដើមអញ្ចឹងគាត់ត្រូវការគាត់កងឲ្យយើងចឹងដែរណាឥឡូវនេះមួយថ្ងៃជួនណាបាន10ដុល្លារជួនណាអត់ទៀតណាតាមដល់ថ្ងៃណាព្រោះឥឡូវយើងបញ្ហាកូវីដហ្នឹងណាបើក៏អត់ពីមុនអាចបានមួយខែ2 300ចឹងដែរចឹងណាវាអត់ច្រើនទេគាត់ថាមករស់បានចឹងហ្នឹងហើយមានភ្ញៀវគ្រប់ត្រូលគាត់ចូលចិត្តប្រើអារបស់ដែលយើងធ្វើដៃដោយដៃហ្នឹងណាវត្ថុយើងធម្មជាតិដូចជាកប្លោកជាអីហ្នឹងអាហ្នឹងគាត់គ្រប់ត្រូលគាត់ជួយទិញយកទៅប្រើជាពិសេសបរទេសគាត់ចូលចិត្តប្រើចឹងណាហ្នឹងហើយហើយជាមធ្យមបើកុំកូវីដហ្នឹងមួយខែយើងរកបាន 4-500 តែប៉ុណ្្នឹងឯងអត់លើសហ្នឹងឯងហ្នឹងឯងអាហ្នឹងការដោយការខំប្រឹងរបស់យើងអញ្ចឹងណាហើយបើយើងអត់ប្រឹងក៏អត់បានដែរហ្នឹងឯងចង់ឲ្យអធិជនហ្នឹងគាត់ជួយគ្រប់គ្រងទិញប្រើប្រាស់របស់ខ្មែរយើងដែរផលិតដោយដៃហ្នឹងដើម្បីឲ្យមានការងារធ្វើច្រើនដល់ជួយដល់ប្រជាកសិករយើងដែលនៅតាមខេត្តឯគាត់ក្រីក្រអញ្ចឹងគាត់ខាងណានេះខ្ញុំឲ្យគាត់ជួយកាត់ជួយអីចឹងមកគាត់មានការងារធ្វើហើយគាត់ក៏បានចំណូលចូលទៅវិញខ្លះដែរអញ្ចឹងណាអានេះវាជួយគ្នាបើបរទេសគាត់ចូលចិត្តប្លែកប្លែករបៀបប្លែកប្លែកតែបើប្រជាជនក្នុងតំបន់គាត់ចូលចិត្តបែបតម្រូវការប្រើប្រាស់សាមញ្ញទូទៅដូចជាដូចឯងដែរបើគិតតាមពីចំណូលគឺយើងអាចអត់ទៀងទេតែបើសិនជាយើងតម្រូវការទៅលើការចំណាយទៅលើការទៀមទាត់ក្នុងចំណូលដោយបានគ្រប់ចំនួនទីហោថាទីតាំងនៅទីនេះវាតាមហាងនីមួយៗមានអ្នកខ្លះគេជួលក្នុងលទ្ធភាពបើកហាងមួយអញ្ចឹងក្នុងមួយខែ1500ដុល្លារអញ្ចឹងយើងត្រូវចំណាយថ្លៃកន្លែងជួលហ្នឹងវា50ហើយអញ្ចឹងយើងត្រូវតែរកចំណូលធ្វើយ៉ាងម៉េចឲ្យបានលើ50ដុល្លារបើបានទៅលើហ្នឹងគឺយើងអាចទប់ទល់ថ្លៃចំណាយទៅលើថ្លៃជួលហើយនឹងអាចសល់ទៅលើការចាក់ឲ្យចម្រើការចំណាយគ្រប់គ្រងលើការប្រើប្រាស់ចាយវាខ្លួនឯងទាំងខ្មែរទាំងបរទេសគឺពេញនិយមនិយាយទៅក៏ផ្លោកវាជាប្រភេទលក្ខណៈនេះជារុក្ខជាតិនៅក្នុងទឹកប៉ុន្តែដល់ពេលបងប្អូនខាងសិប្បកម្មសិប្បករយើងយកមកកែច្នៃយកមកប្រើទៅលើសម្ភារៈយកមកប្រើមានប្រយោជន៍ហើយបូករួមទាំងមានសុខភាពហើយមានការពេញនិយមហើយក៏មានតម្លៃសមរម្យទៅលើពួក
គាត់ផងដែរនឹងអ្នកប្រើប្រាស់នឹងអ្នកធ្វើបងបាទជំក្រោយសូមជំនុំពរដល់បងប្អូនជាជនដែលជួយគ្រប់គ្រងនឹងផលិតផលគ្រឿងសង្ហារឹមដែលធ្វើឡើងដោយស្នាដៃកូនខ្មែរយើងទាំងអស់គ្នាបាទឲ្យបានរីចម្រើនឆ្ពោះទៅមុខប្រិយមិត្តទូកជនទាំងនេះគឺជាអ្វីដែលពួកគាត់បានលើកឡើងប្រជាពលរដ្ឋខ្មែររបស់យើងនៅតែគ្រប់គ្រងកំ្លោកទុកទូកឲ្យផ្ដៅដែលជាសម្ភារៈគ្រឿងសង្ហារឹមដែលយកទៅតុបតែងលម្អផ្ទះលម្អគេហដ្ឋានរបស់ពួកគាត់ដើម្បីឲ្យវាមានសោភ័ណភាពហើយជាពិសេសនោះអ្វីដែលពួកគាត់គ្រប់គ្រងជាពិសេសគឺទៅលើអតិថិជនដែលជាភ្ញៀវបរទេសមិនថាភ្ញៀវបរទេសឬក៏ភ្ញៀវក្នុងតំបន់របស់ពួកយើងទេដែលពួកគាត់គ្រប់គ្រងទៅលើសិប្បកម្មការកែច្នៃជាដើមមិនថាទុកទូកអីផ្ដៅទេតែសម្ភារៈទាំងអស់នេះវាបានផ្ដល់អត្ថប្រយោជន៍ជាច្រើនទៅដល់កម្មកររបស់យើងដែលជាអ្នកផលិតដោយដៃខ្លួនឯងផ្ទាល់តែម្ដងហើយជាពិសេសគឺបានផ្ដល់អត្ថប្រយោជន៍ដូចជាការងារទៅដល់ពួកគាត់ដើម្បីពួកគាត់អាចរកកម្រៃទៅដល់បងប្អូនប្រជាពលរដ្ឋក៏ដូចជាកូនចៅរបស់ពួកគាត់តតគ្នាផងដែរចាអរគុណប្រិយមិត្តទស្សនិកជនខណៈពេលនេះនឹងខ្ញុំរួមទាំងក្រុមការងាររបស់ស្ថានីយ៍ទូរទស្សន៍ PNN សូមអរគុណនិងសូមគោរពលា